ប្រាសាទបាយ័ន (Bayon Temple) គឺជាសំណង់ប្រាសាទបុរាណដ៏ល្បីល្បាញនៅក្នុងប្រទេសកម្ពុជាដែលស្ថិតនៅក្នុងតំបន់អង្គរធំ (Angkor Thom) ប្រាសាទនេះត្រូវបានគេស្គាល់ច្បាស់ដោយសារមានមុខសត្វប្រុសទស្សនាដែល jumlah នៅលើថ្មដែលត្រូវបានរចនាឡើងជាលក្ខណៈដបិសេសនិងមានសារៈសំខាន់ក្នុងប្រវត្តិសាស្ត្រខ្មែរប្រាសាទបាយ័នបានក្លាយជាមហាសំណង់ដែលបង្ហាញពីសិល្បៈនិងកលរិយធម៌សម័យអង្គរដែលជាជាលក្ខណៈមួយប្រភេទដែលមាននៃជាក់លាក់ក្នុងវប្បធម៌និងវប្បធម៌បុរាណនៅប្រទេសកម្ពុជាមួយទីតាំងនិងសំណង់សំខាន់របស់ប្រាសាទបាយ័ន ប្រាសាទបាយ័នស្ថិតនៅចំកណ្ដាលនៃអង្គរធំ Angkor Thom ដែលជាទីប្រជុំជនដាលនៃទីក្រុងបុរាណអង្គរប្រាសាទនេះត្រូវបានបង្កើតឡើងនៅក្នុងសតវត្សទី12ក្នុងរជ្ជកាលរបស់ព្រះបាទជ័យវរ្ម័នទី7 Jayavarman VII ព្រះបាទជ័យវរ្ម័នទី7បានសាងប្រាសាទនេះដើម្បីជាស្មារតីចំពោះពុទ្ធសាសនាហាយាននិងរាយានេបតហេសនដែលត្របានការអប់អ ंच ាសាសនាប្រជិបជននៅពេលនោះប្រាសាទបាយ័នមានសំណង់ទ្របសម្បត្តិបុរាណដ៏អស្ចារ្យ ដែលមានប្រាសាទចំបងស្ថិតនៅលើកំពូលជន់ដកពោះដែលមានប្រព័ន្ធចិញ្ចឹមចម្លាក់បរិវេណបែបពុទ្ធសាសនាវិមានបរិវេណរង្វង់ជុំស្រုပ်តាមបែបប្រាសាទខ្មែរនិងប្រព័ន្ធធ្វើដោយស្ម័គ្រគ្នាចំនួន5ដែលតំណាងឲ្យទីតាំងអច្ឆតបាយ័ន2ការរចនាមុខទេវតានិងលក្ខណៈពិសេស មុកទេវតានប្រសាទបាយនគឺជាលក្ខណៈពិសេសនៃសិល្បៈអង្គរមុកទេវតាប្រហែល200គឺជាមនុស្សដែលមានភាពស្រស់ស្អាតនិងសំខាន់ដែលសុទ្ធសឹងតែជារូបដំណាងនៃការថ្្វាយបង្គំព្រះបលមនៀតពពលការចម្លាក់មុកទេវតាទាំងនេះបានតាំងស្ថាននៅលើបិទមុកប្រាសាទតែធ្វើឲ្យប្រាសាទនេះមានស្នាដៃជាក្បាច់សិល្បៈដ៏មានប្រសិទ្ធភាពរូបមុកទេវតាត្របានកេជឿថាជាដំណាងនៃព្រះអោតាលបុស្សម្មិតអបលខិតស្ទឿរ ឬមួយនៃប្រៅដារបស់ព្រះពុទ្ធសាសនាមហាយានការចម្លាក់មុខទេវតាមានការច្រៀនជ្រៅនៃការអត្តបាយនិងបង្ហាញពីបច្ចេកទេសបុរាណខ្មែរនិងជាតំណាងនៃសម័យមហាយានដែលមានជំនឿសាសនាពុទ្ធិកាប្រតិជននឹងព្រះអណាធិបតេយឲ្យប្របាជ័យវរមន្តី7ពី B ប្រវត្តិសាងសង់នឹងការវិវត្តប្រាសាទបាយ័នត្របានអសង្កលនូវសត្វវត្តី12ដោយព្រះបាជ័យវរមន្តី7 រោងបានសង់ប្រាសាទបាយ័នជាប្រាសាទពុទ្ធសាសនាហាយិនសម្រាប់ថ្វាយស្មាល់ទីដដល់ព្រះពុទ្ធជាព្រះរតនត្រ័យក្នុងការថ្វាយបង្គំព្រះនេគ្រិជព្រមទាំងទេវតាបុរាណនៅក្នុងអាណាចក្រខ្មែរប្រាសាទបាយ័នត្រូវបានបញ្ជូនបន្ទាប់ពីការជាសំណងបែបប្រាសាទព្រះវិហារដ៏ធម្មតាទៅជាប្រាសាទមនោសញ្ចេតនាជាបញ្ញាដោយមិនការសម្ដៅរំទាំងការថ្វាយបង្គំព្រះពុទ្ធបន្ទាប់ពីរយៈពេលមួយអាណត្តិនៃប្រវត្តិប្រាសាទនេះបានបន្តផ្លាស់ប្តូរជ្រើសតាមសង្គមសាសនាព្រះបាទជ័យវរ្ម័នទី7បានកែមកប្រាសាទបាយ័នคล้ายជាសម្ដូរគ្រឹះនៃការអธิស្ឋានព្រះពុទ្ធសាសនាថ្មីដ៏អស្ចារ្យ ដ <laughs> ោយតែទីងអ្នកសំក្នុងប្រវត្តិជាចរានក្នុងអនាចក្រខ្មែរនៅសម័យនោះបន្ទប់មកប្រាសាទបាយ័នបានក្លាយជាកន្លែងដែលជាដំណាងសម្រាប់ការប្រារព្ធពិធីបុណ្យពុទ្ធសាសនានិងមានភាពសំខាន់ក្នុងសាសនារបស់ប្រជាជនកម្ពុជាបាននឹងបន្តរហូតដល់សម័យបច្ចុប្បន្នប្រាសាទនេះជាសក្តានុពលសម្រាប់ការដំណាងនិងជាចំណុចសំខាន់នៃការសិក្សាស្រាវជ្រាវអំពីសិល្បៈនិងជំនឿសាសនារបស់ប្រជាជនខ្មែរ៤ចម្លែកនិងភាពអស្ចារ្យនៃសិល្បៈបាយ័ន ចំណម្លិះនៅប្រាសាទបាយ័នគឺជាស្នាដៃដ៏អស្ចារ្យដែលមានប្រភេទច្រើនរួមទាំងការจำលាក់រូបទេវតានិងរូបសិទ្ធិจำលាក់មុខទេវតាជាចំណុចដ៏គួរឲ្យចាប់អារម្មណ៍ជាងគេដែលមានលក្ខណៈបន្តិចបន្តួចពីប្រាសាទដីទៀតមុខទេវតានេះបង្រហែនូវភាពសុខសាន្តសូលបានរលត់ល្អនៅលើបាតថ្មនៃប្រាសាទដ៏មានបំណងគោលការណ៍លំដាប់ក្នុងការจำលាក់ គប atsch ิลปៈនៃកចំឡាក់មុខទេវតាធ្វើឲ្យប្រាសាទបាយ័នត្រូវបានគេរាប់អានថាជាសំណង់សិល្បៈដែលមានលក្ខណៈខ្មែរបុរាណយ៉ាងពិសេសបំផុតគេនិយាយថាការចំឡាក់មុខទេវតាមានការផ្សារភ្ជាប់ចំពោះការប្រារព្ធពិធីបុណ្យអង្គសាសនានិងការបដតលើការសំខាសន្ធិសឹកចិត្ត5អភិវឌ្ឍក្នុងការថែរក្សានិងការស្តារប្រាសាទប្រាសាទបាយ័នក៏ត្រូវបានការថែរក្សានិងការស្តារគ្រប់គ្រងសំណង់ឲ្យត្រឹមត្រូវដោយមានការបញ្ជូនទាំងអង្គការអន្តរជាតិទូក្រទមានការថែរក្សាទាំងអស់នេះ ប្រាសាទបាយ័នមានសារៈសំខាន់យ៉ាងខ្លាំងចំពោះប្រទេសកម្ពុជាជាពិសេសក្នុងវិស័យវប្បធម៌សេដ្ឋកិច្ចការតេទៀមភ្នៅដេសចោនិងការអភិវឌ្ឍសង្គមផលប្រយោជន៍នៅប្រាសាទបាយ័នចំពោះប្រទេសកម្ពុជាមានច្រើនគម្រិតបូក្រួមទាំងសេដ្ឋកិច្ចទំនុកចិត្តក្នុងការរក្សាបេតិកភណ្ឌរបស់ធនមួយផ្លរសេដ្ឋកិច្ចនឹងទេស្ចោ ប្រាសាទបាយ័នជាផ្នែកមួយនៃតំបន់អង្គរធំដែលជាគន្លែងតេតិភ្នឿទេស្ចរលបៃលបាយំផុតមួយនៅអាស៊ីអាគ្នេយ៍ភ្នឿទេស្ចរជាតិនិងអន្តរជាតិជាច្រើនបានមកទស្សនាប្រាសាទបាយ័នដោយសារតែភាពអស្ចារ្យនៃសំណង់និងសិល្បៈបុរាណដែលមានតម្លៃខ្ពស់ការទស្សនាប្រាសាទបាយ័នបាននាំនូវចំណូលសម្រាប់ប្រទេសកម្ពុជាដែលជួយក្នុងការជួយរួមអភិវឌ្ឍសេដ្ឋកិច្ចមូលដ្ឋានព្រមទាំងជួយបងកើតការងារសម្រាប់ប្រជាជនមូលដ្ឋានក្នុងវិស័យទេសចរណ៍និងពាណិជ្ជកម្មដែលពាក់ព័ន្ធនឹងទេស្ចរ ក ਾਬ កដំណើរការទេស្ចរនៅតំបន់អង្គុលបានជូលបង្កើនការប្រើប្រាស់សេវាកម្មសន្តិការក្នុងក្រុមហ៊ុនបរិស្ថានគិតសេងជាច្រានភ្នាក់ងារទេស្ចរក្រុមហ៊ុនដឹកជញ្ជូននឹងទីផ្សារអាជីវកម្មនៅក្នុងតំបន់បានអភិវឌ្ឍយ៉ាងឈ្មួយស្រងាត់ដោយសារចំនួនពីការទស្សនាប្រាសាទបាយ័ននេះ២កាថែរស្ាននិងការពៀវបេតិកផលរົບធន ប្រាសាទបាយ័នត្រូវបានកែសម្រួលថារសានឹងស្តារដោយអ្នកស្រាវជ្រាវវប្បធម៌នឹងអង្គការពិភពលោកដូចជា UNESCO កាលថារសាប្រាសាទបាយ័នបានជួយការពីបេតិកភណ្ឌវប្បធម៌ដល់អតខ្ចោះរបស់ប្រទេសកម្ពុជាវិជំនៈលោកមើលពីប្រវត្តិសាស្ត្រនិងការរីទွယ်ខ្មែរបុរាណដែលអាចបានសល់ទុកទៅជាបេតិកភណ្ឌសម្រាប់កូនចៅ ប្រាសាទបាយ័នមិនត្រឹមតែជាសាលមន្តីនៃវប្បធម៌បុរាណតែប៉ុណ្ណោះទេថែមទាំងជាកន្លែងសិក្សានិងស្រាវជ្រាវសម្រាប់និស្សិតនយោបាយផ្នែកសិល្បៈនិងប្រវត្តិវិទ្យានៃអណាជាតិអង្គុលការស្រាវជ្រាវអំពីប្រាសាទបាយ័នបានជួយបងកើតការយល់ដឹងកាន់តែច្បាស់អំពីអរិយធម៌ខ្មែរនិងជាផ្នែកមួយនៃការរក្សាស្មារតីនៃប្រពៃណីរបបប្រជាជនខ្មែរ។វិ.ការពង្រឹងអត្តសញ្ញាណជាតិនិងមលធម៌ខ្មែរប្រាសាទបាយ័នជាកេតដំណើរប្រវត្តិសាស្ត្រដលអក្សរមួយដែលតំណាងឲ្យអរិយធម៌ខ្មែរបុរាណជាពិសេស។ ប្រាសាទបាយ័នសម្រាប់កម្ពុជាគឺជាដំណាងនៃកិត្តដំណែងនិងសម្បត្តិផលនៃសិល្បៈខ្មែរវាជារូបមន្តក្នុងការបង្កើតតស្សញ្ញាជាតិនិងភិបមានកិត្តឈ្មោះនៃប្រទេសកម្ពុជាចំពោះសកលលោកប្រាសាទបាយ័នបានចូលរួមបង្កើតស្មារតីថ្មីថ្លៃថ្ណោនៃកិត្តដំណែងរបស់ពុទ្ធសាសនាហាយាននិងសិល្បៈខ្មែរការរចនាដ៏ពិសេសនៃមុខទេវតានិងសំណង់ជាច្រើនទៀតនៅប្រាសាទបាយ័នគឺជាប្រពុតនៃការបង្កើតគំនិតស្នាដៃសិល្បៈនិងភិបប្រចនាថ្មីនៅក្នុងសង្គមបច្ចុប្បន្ន៤ការបង្រៀននិងផ្សព្វផ្សាយបវធរខ្មែរ ប្រាសាទបាយ័នគឺជាផ្នែកសំខាន់ក្នុងការបង្រៀនវប្បធម៌ខ្មែរទៅស្កលលោកភ្ញៀវទេសចរជាច្រើនបានមកកាន់កម្ពុជាដើម្បីទស្សនាប្រាសាទបាយ័នហើយវិស័យទេសចរណ៍បានជួយសម្រួលការចែករំលែកវប្បធម៌ខ្មែរជាមួយពិភពលោកការបញ្ចេញបង្រៀនប្រវត្តិសាស្ត្រនៃប្រាសាទបាយ័នក៏បានជួយដល់ការចែករំលែកអម្ប៊ីប្របេនីនិងខរេធមនដំឡៃរបស់កម្ពុជា langsombolbap